បោកខ្ញុំបោកទៅចូលតែធ្លាក់ហ្នឹងហើយហើយចុចស្វាយហ្នឹងបោកវិញណាមិញសាស្វាយបំទេអត់វិញតាញ់ណាយេស៊ូមិញមិញណាមិញសៀមមួយផងមិញអូជូហាយបងម៉ាលីអូជួបងសៀមមួយបងឡាយទេអូអូណាប់អូណាំស្វាយឯងមែនងំអូនញ៉ាំស្វាយឯងបងអូជួបចាំតើចាំតើទៅឡាយទៀតមកចេះមកមកមកចាស់ស្អាតបាទមីងយេស៊ូមីង3039សៀមមួយផងមីងសៀមមួយសៀមមួយសៀមមួយមកកំពាន់កាលអូនថៃអូញ៉ាំទៅស្អែកបងញ៉ាំកំពាន់ស្រុកស្រុកណាពូមណាទៅគេហៅផងទៅគេហៅផងស្រុកណាពូមណាអូនថៃអ្នកកំពាន់ស្អែកទៅដល់ណាស្អែក3851ហ្នឹងណារៀនថាកំពាន់នោះនៅស្រុកណាខ្ញុំមិនដឹងស្រុកណាដែរនេះឯដល់ស្រុកដល់ណាស្ដុំមែនចាំបងជួយសេអូនជិងមួយបាត់មកបើហើយចាំបងជួយចាំបងជួយចាំបងជួយហ្នឹងណាមកអរគុណបងហាយបងបងបានបងទៅស្អែកយេអឺតែស្វាបាទស្លូវអូនគិតទៅកន្លងស្រាលគីម៉ោងមកខាងខ្ញុំនេះគេដាក់តែមួយមួយទេម៉ៅបាទបាទអេពូទីនេះគេដាក់មួយមួយបើអីនោះគេធ្វើមួយមួយព្រោះគេខ្លាចថានៅកន្លងយកជើងបាទគេដាក់បាក់ដាក់ខ្លាំងរឿងរមមិនបាក់ត្រណាងបាត់ភ្លេងមិនទៅចោលយើងទេមកមួយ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 ណៃណៃមួយមួយនៅនឹងនេះរមួយមួយមួយ
អញ្ចឹងណាខ្ញុំមិនលុយបាទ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 ផងសៀកអស់សៀកសៀកហើយអរគុណបងរៀននៅណាហើយរៀននៅពេញទេបងរៀនធម្មតាទេក៏រៀនបាទញ៉ាំដែរបងប្រុសបាទណាបងញ៉ាំនេះស្វាយផ្អែមអីច្រឡំស្វាយផ្អែម7ផ្អែមអូខេសៀកចោលឡាំយូរច្រើនយ៉ាព្រោះខ្ញុំសុំឲ្យ 8K like សុំនេះមិនលំលងយូរទៅលុយនេះទៅទៅពុកម៉ែបងប្អូនខ្លាំងបងហៅអូនជួយបងបងចូលមើលកុំភ្លេចសៀកជាមួយផងហើយអូនបានបងម៉ែបានបាត់ត្បូងត្បូងអូនណាមានសោសាហើយឬនៅនៅបាទអត់មានទេជួហើយឡាយបានឡាយអូនមកណែណែអូនថែអត់ស្អីស្មានចាឡាណែនឹងថែស្អានអូនថែអរគុណបងបាទថត MV ទៀតទេអូឈប់ថតទេបងឈប់ហើយចាំអឺហឺមកធ្វើតាមួយថ្ងៃខ្ញុំឡើយពីរថ្ងៃគាត់ញ៉ាំតែអំពិល
អឺបងបងនេះបងចន្ទរាចូលដែរបងណាបងណាញ៉ាំពលបងណាចន្ទរាមកលេងអត់ចន្ទរាបានមានសាច់ជាមុនជូបដៃមកណាបងជូបដៃជូបដៃចៃលុចៃលុមកខ្ចៅមកខ្ចៅបងបងចន្ទរាសើមកចន្ទរាបងចន្ទរាសើមកកំស្រាទឹកមឺតញ៉ាំដៃទៅចែបងចូលចាំនឹងហើយចែទៅដល់លោហានមកមកមកចាយ៉ាដៃអូយឈប់ញ៉ាំអាករៀបានហើយខំពេកហើយព្រឹងហ្នឹងបាក់ដីលើឡានទៅចាច់អូញ៉ាំនៅជាមួយពូនឹងបងប្រមោទកុំភ្លេចស្អែកជុកខ្ញុំបាត់នៅកំពតកុំភ្លេចស្អែកជុកខ្ញុំបាននៅខេត្តកំពតហើយនៅកំពតឃើញស្អែកហ្នឹងថ្ងៃទី5ជ្រៀងនៅតាកែវបងប្អូននៅតាកែវមានចូលមើលមានបងបងណានៅតាកែវនៅកំពតមើលអត់ហ្នឹងមិនដាប់ក៏មួយបងបងកុំភ្លេចសៀងជាមួយផងបាទហើយចាំទៅយូហើយអត់សៀពីហើយអូអត់អរគុណបងបងមកចារាមលេងចារាប៉ប៉ប៉បងរាមលេងទៅខ្ញុំអឺប្រខេមបានមកបងញ៉ាំដែរចោលញ៉ាំហិចមកគាត់បានដល់នេះស្ដាប់មកថាណាបាច់ពោះនេះស្រាប់ពេកខុសហ្នឹងយកមិញចែសបិនឃើញឃើញអូនអឺឡាខ្លាំងអរគុណបងយកពុតថៃយ៉ាងសបិនឃើញពុតថៃមកលុយណាស់អាយដតកុំស្រក់មកទេចែនេះនិយាយមែនចែចែនំទីមិនចៃទីមិនចៃចាំមិនក្រែមតលេងមកសិនក្រានបាត់ដងដងមកអត់អូខ្ញុំចង់នៅដែរតែខ្ញុំត្រូវវិញនៅខាងសៀមរាបខ្ញុំនៅសៀមរាប3ថ្ងៃឡើងឡើងឡើង2.3ខែអូខាងចូលលក់សបត់ពូលក់សបត់បងសៀ3ដងហើយអូនថៃអ្នកគ្រប់គ្រងបាទអូយលងស្រឡាញ់អូនថៃអរគុណបងអរគុណអើអានសោះកោតាអត់ឡើយតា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 មកទៅតានិយាយមិនបានតាមិនកាត់និយាយបងតាបាឡាមកឡាយអត់មកឡាយយូរទៅមកវិញណា
ហ្នឹងឯងលាបបាត់ទៀតបាទបាទបងអរគុណបងដែលបានហៅខ្ញុំក្មេងខូចអូយមែនជ្រុកគេបាត់មនុស្សតាអរគុណបងដែលបានសាញខ្ញុំស្អាតអូខូចគ្នាបងអមងមិនស្គាល់ខ្ញុំមើលផងបាទបងខ្ញុំនៅមោងតានេះពងនៅក្រៅទៀតបាទបាត់បងចន្ទរាតាណាបាត់ហើយបងចន្ទរាស្រាប់អូនសោះសុំអត់ឆ្លើយទៀតអូសុំទោសបងទីទៀតកាន់ជ្រៀងមកខុសឲ្យឆ្ងាយក៏ឆ្ងាយអ่ะទៅពូចំមកស្រួយញ៉ាំចំមកកពិតបានមកចាញ៉ាំអ่ะហើយដល់ទៅថៃអរគុណបងអូចាញ់និយាយហូពេលហើយចាញ់មានបញ្ហាខ្ញុំរៀងសមិញហើយហ្នឹងលេងណាគេមកលេងគ្នាផងវើយណាគេនងអាយដកជុកស្អាតអូនអរគុណបងស្អាតណាស់ពើអរគុណបងនៅណាអូនអូននៅបាត់ដំបងណាមងបងបងរៃសេញយមួយផង
អូខ្ញុំមានតែមកបត់ខាញ់ខ្ញុំមុខឌឺម៉ែអូខ្ញុំមុខស្លូតសិនហ្នឹងអត់មានមុខឌឺផងអូហេតុសារអ្នកក្រោយអ្នកក្រោយស្អាតណាស់អូននេះអរគុណចាស់អរគុណដែលតាពូខ្ញុំខ្លាចម្លេះបងអូនប្រុសអរគុណបងលេងសត្វបានលេងសត្វមិនបានខ្ញុំអាយដោសានមែនអូអរគុណបងហូបហូបចាអូយបងមែនអូមើលថៃគេអូអូអ្នកក្រោយស្អាតណាស់អរគុណបងអូជួយឆ្នាំមានបុត្រថ្មីទេតាបងខ្ញុំរៀនថ្នាក់ទី5 3បានបង 4K ហើយបើ live បានអ្នកចូលមើលបាន 2M 2 លានអ្នកអូខ្លាចជាអធិរាជ Facebook បណ្ដោយអារ៉ាប់ពីយូឃើញកងកែបនៅកំពង់ចូលអាយអរគុណបងអាយដល់ in លើរំមួយឲ្យបងមកបន្តិចមើលចឹងអូខ្ញុំរំទៅមិញហើយមិញហ្នឹងបងកង់កាត់ចូលមកបានលើខេវិញរាល់មកបងជួយសេថ្មីឲ្យបាន 8K អត់លោកថ្ងៃនេះលោកដុនហ្មងរំបတ်មួយមួយនេះវ៉ៃបើជេកដល់កអេមិនបានអូនតូចម៉េះអត់ដឹងដែរបងមកពីមិនទាន់ធំមកពីមិនទាន់ធំវិញអូបងខ្ញុំអត់ទាន់មានសង្សារផងហ្នឹងបងជី101មកប
អូមែនណាបងមែនចាំខ្ញុំសើចខ្លាំងខ្លាំងសើចអីបងបងមែនកុំភ្លេចសៀងខ្ញុំមួយផងបងបងធាត់ណាបងធម្មតាហ្នឹងប្រាំពេហៅបងមកពីអីម្ដងទៀតបានបងចំចង់មិននឹងអាក់អាក់មានអ្នកទេមកសួស្ដីក្មួយថៃនេះជាលើកទី1ហើយដែលមីងបានមើលថៃឡាយផ្ទាល់ព្រោះតែគាត់ថាបើចង់មើលទៀតនឹងឡាយទៀតជួយស្ដីឲ្យខ្ញុំបានជួយឡាយទៀតបងខានចង់ឲ្យអូនថៃហៅឈ្មោះគាត់ណាថៃបងខានបងខានជួយមើលផងអរគុណបងអរគុណមែនខ្ញុំមានលក់ផ្ទះតម្លៃ 15,700 លក់នៅណាបងហើយផ្ទះមិនជាន់នៅម្ដុំណានៅម្ដុំណាដែរបង07គុត8គុត9គុត5គុតអឺលុយម៉េះ07គុតបងដែរលក់ផ្ទះហ្នឹងនៅម្ដុំណាដែរបងជួយខមមិនមកវិញហើយបងចាំជួយខមមិនមកផងចាប់មើលទៅមើលទៅ07គុត9គុត8គុតនេះ07គុតសូន7គុត8គុត9គុត5គុតមកទៅមកទៅក្រោមអឺខ្ញុំពងឡាយវីដេអូបងមកវិកលទៅក៏ comment ថាមកទៀតណាក៏ comment ថាណាទៀតមកបាត់ដឹងដែរចាក់ឈ្មោះអង់គ្លេសនេះគាត់ផ្សេងទៅអត់មកបងមិនជួយ comment ទេណាចាក់ណណាបងអឺបងដែរថារូបទៀតហ្នឹងបងជួយ comment តិចមកបងនៅកន្លែងណាដែរបងទៀតនៅភ្នំពេញឬក៏កន្លែងណាខែទៀះប៉ុណ្ណាដែរបងតែមកតែដាច់ឡាយដាច់ល្បីល្បាញណាស់អូនថៃមានគេមើលច្រើនណាស់អរគុណបងមិញខ្លួនអាក់ផ្លេតខាតអស់មួយខេបាត់ជួយម៉ែអូនអរគុណបងអូអរគុណបងអូកំរមានអ្នកសរសើរខ្ញុំតារមលុយណាស់
អរគុណបងជួយសើគ្នាឲ្យបាន 8k បង 10k បានអីចាក់រំឆែបកែបខំไอดอลนอรัวซออืมยังมีแต่หน้าบ้องบ้าจบจังบัดไลน์สันบัดไลน์สันประมูลปอนเนี้ยป่ะประมูลปอนพี่โรยเนี้ยตาเมื่อเมื่อไหร่เมื่อยังปวงไลน์เนี้ยក្រៅនេះអត់ណាចូលមើលឈឺឈឺអូចាំទៅអូខេមកលេងបាយមើលខែឡយអូហើយឡាយមើលណែហើយឡាយមើលមើលទៅគាត់មើលកាលបានឈប់មានដីឡូនឹងគេលវែងលក់អើយខ្ញុំអើចង់សួរថាអឺដែលផ្ទះដែលលក់ដែលគាត់ថាមិញហ្នឹងដីលក់នៅណាដែរអានេះគេប្រកាសចូលរួមចូលមើលនឹងម្ដងបាទអានឹងនិយាយថាគេចូលបងសៀមរំអ្នកផងឲ្យបាន 10k ណាស់បានអូនដល់កញ្ញាកញ្ញាដល់ពុកមាត់ឲ្យប៉ាមួយសិនអរគុណចឹងបងបងខ្ញុំលាប៉ុណ្ណឹងសិនហើយចាំថ្ងៃណាត្នេចាំខ្ញុំឡាយទៀតចឹងអរគុណដែលបងបងបានចូលមើលសូមជូនពរបងបងសុខភាពល្អសំណាងល្អអាយុវែងអាយុយឺនយូរហើយជាពិសេសបងចូលឆ្នាំថ្មីខាងមុខនេះសូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាសុខសុវត្ថិភាពគ្រប់ក្រុមគ្រួសារទទួលទីមានបានគ្រប់ក្រុមគ្រួសារអរគុណបងពេជ្រថៃទេមកបងផងបើចង់បានផ្ទះតម្លៃអំបានមិញទេមកផងអឺខ្ញុំចង់សួរថាអឺផ្ទះហ្នឹងនៅម្ដុំណាដែរហើយនៅខេត្តណាតាឆាតមកខោនទេមកហើយអឺចាំឆាតមកខោនខ្ញុំមកអរគុណបងជម្រាបលាបង